ៅផងរំដេងនេះគឺរំដេងរំដេងព្រៃរំដេងវាមានដើមមាន3ប្រភេទរំដាងប្រភេទអង្គរអង្គរទីទៀតនោះទីទៅមើលទៅចំណំគ្នាអញរសជាតិគឺមកទៅដល់អាឯវិញម្ដងនេះថាមកទឹកនៅអានេះនេះគឺកន្លែងការព្រៃមានដំតាមដងនៅខាងនេះគឺដើមផ្លែលឈើនោះហើយដំណាំផ្លែព្រៃក៏មានត្រង់នេះ ត្រង់របស់ដល់មិនទេ